ប្រសិទ្ធភាពរបស់វ៉ាក់សាំងកំពុងថិតក្នុងការសាកល្បងស្រាវជ្រាវទេតែបើតាមការវិភាគលទ្ធផលបណ្ដោះអាសន្ន ឆ្នាំរបស់ក្រុមហ៊ុន Pfizer និង BioNTech មានប្រសិទ្ធភាពដល់ទៅ 90% នេះបើតាមការអះអាងរួមគ្នារបស់ក្រុមហ៊ុនផលិតឱសថអាមេរិកនិងអាល្លឺម៉ង់នៅថ្ងៃទី 9 វិច្ឆិកាឆ្នាំ 2020 ថ្នាំបង្ការចាប់មានប្រសិទ្ធភាពនៅ 7 ថ្ងៃក្រោយការចាក់ថ្នាំ Dose ទី 2 និង 28 ថ្ងៃក្រោយការចាក់ថ្នាំ Dose ទី 1 ប្រជុំនឹងការរីកដបាតយ៉ាងធ្ងន់ធ្ងរមិនធ្លាប់មានអស់រយៈពេលជាង 8 ខែការប្រយុទ្ធប្រឆាំងនឹង COVID-19 បានឈានចូលដល់ដំណាក់កាលថ្មីនេះបើតាមសេចក្តីថ្លែងការណ៍របស់ប្រធានអគ្គនាយកក្រុមហ៊ុន Pfizer ដោយបានគូបញ្ជាក់បន្ថែមទៀតថាលទ្ធផលវិភាគដំបូងនៃការសាកល្បងថ្នាំវ៉ាក់សាំងដំណាក់កាលទី 3 ដែលជាដំណាក់កាលចុងក្រោយបង្អស់នោះបានផ្ដល់ភស្តុតាងបង្ហាញឲ្យឃើញអំពីសមត្ថភាពការពារប្រឆាំងនឹង COVID-19 ហើយ ហើយដោយបានព្យាករណ៍និងដោយបានធ្លាប់ប្រកាសក្រុមហ៊ុនមានគម្រោងផលិតថ្នាំបង្ការនេះបានរហូតដល់ទៅ 50 លាន ដូស ពីពេលនេះដល់ដំណាក់ឆ្នាំ 2020 និងរហូតដល់ 1300 លាន ដូស នៅឆ្នាំ 2021 សម្រាប់បម្រើសេចក្តីត្រូវការរបស់ពិភពលោក ក្នុងន័យនេះក្រុមហ៊ុនចង់ស្នើសុំសិទ្ធផលិតនិងធ្វើចរាចរណ៍ថ្នាំបង្ការពីអាជ្ញាធរអាមេរិកតាមរយៈសំណុំបែបបទបន្ទាន់នៅក្នុងខែវិច្ឆិកានេះភ្លាមតែម្ដងពីព្រោះកត្តាចាំបាច់ 3 យ៉ាងគឺថ្នាំមានប្រសិទ្ធភាពគ្មានហានិភ័យនិងមានបរិមាណច្រើននឹងត្រូវបានបំពេញទាំងស្រុងនៅចុងខែនេះហើយ ដូច្នេះបុគ្គលិកសុខាភិបាលនៅតាមប្រដាប្រទេសខ្លះទំនងជានឹងអាចទទួលថ្នាំបង្ការ COVID-19 នេះបានមុនគេនិងនៅមុនដំណាក់ឆ្នាំ 2020 ក្នុងពេលដែលពិភពលោកកំពុងប្រឈមនឹងរលកហេតុបាត COVID-19 យ៉ាងខ្លាំងជាលើកទី 2 សេចក្តីប្រកាសរបស់ក្រុមហ៊ុនអាមេរិកនិងអាល្លឺម៉ង់ស្តីអំពីប្រសិទ្ធភាពថ្នាំបង្ការបានជំរុញឲ្យទីផ្សារពហុអឺរ៉ុបឡើងថ្លៃជាលើកទី 1 គិតចាប់តាំងតែពី 6 ខែមកឯចំណែកលោកដូណាល់ត្រាំដែលស្ងាត់សម្ដីតាំងតែពីឃើញលទ្ធផលបោះឆ្នោតមកនោះបានសម្ដែងការអបអរថាជាដំណឹងដ៏ល្អបំផុត ឯចំណែកលោកបៃដិនប្រធានាធិបតីជាប់ឆ្នោតថ្មីវិញបានចេញសេចក្តីថ្លែងការណ៍លើកសរសើរថានេះគឺជាសញ្ញានៃក្តីសង្ឃឹម